តាមការលិខិតចាត់តាំងហើយនឹងបដោសិទ្ធិនោះពីក្រមព្រះសាលោកប្រចាំនេះយើងឃើញមើលឃើញថាមានបណ្ដាជនគុតគុនតាំងហើយនឹងលោកប៉ាងនួនទៀងបាទហើយជាចំណងកម្មការមួយនេះលោកបានបដអីខ្លះអឺប៉ណ្ដឹងនឹងគឺយើងអត់មានតូនដាក់បាត់ទេគាត់ថាឲ្យឆ្លៃរកការពិតមានន័យថាស៊ើបអង្កេតស៊ើបទៅកម្មការនឹងឡើងវិញហើយនៅពេលដែលគេស៊ើបអង្កេតទៅគេឃើញបាត់ប្រមើលជាស្ដាយណាមួយទេអានឹងគណៈការបណ្ដាតាមបានតាមប្រកាន់យ៉ាងណាទៅណាលោកមានផតតាងអីដើម្បីផតតាងយើងមើលជាក់ស្ដែងឥឡូវយើងឧទាហរណ៍ថាពីមុនចាប់ដើមរហូតទៅដល់100ថ្ងៃមួយអាទិត្យទៅដល់100ថ្ងៃហើយថាវិការយ៉ាងហ្នឹងក៏ស ਾਲ ហាជួយចាត់ឲ្យលោកកែនៃបានដែរអញ្ចឹងផលដែលយើងអាចដឹងថាលួយបុនវាបាត់បង់ដោយសារតែយើងមើលចាត់ឲ្យលោកកែនៃដល់ថ្ងៃនេះទៅដល់ហើយប៉ុន្តែបើយើងមើលទំហំអ្នកចូលបុនវិញសម្ហុំអ្នកចូលប៉ុនជាក់ស្ដែងបងប្អូនដឹងហើយថាមនុស្សរាប់លាននេះដែលទៅចូលរួមទាំងថ្ងៃទី1ទាំងថ្ងៃ7ថ្ងៃ